អ្នកស្ដាប់ជាទីមេត្រី ព្រះរាជាខ្មែរមួយអង្គនៃសម័យលង្វែក គឺព្រះបាទព្រះមហិន្ទរាជាធិរាជព្រះសត្ថា ដែលគ្រងរាជ្យពីឆ្នាំ1576ដល់ឆ្នាំ1585 ជាប់ព្រះនាមក្នុងប្រវត្តិសាស្ត្រថាជាព្រះមហាក្សត្រដែលល្មោភអំណាច ហើយមានជំនឿមិនសមហេតុសមផល រហូតដល់ចាញ់ល្បិចកលសៀម ធ្វើឲ្យមានភាពចលាចលអសន្តិសុខគ្រប់ទីកន្លែងក្នុងព្រះនគរ។ ចាស់ ជាបន្តទៅនេះ លោកជុនច័ន្ទបុត្រសូមរៀបរាប់ជូននៅប្រវត្តិសាស្ត្រខ្មែរក្នុងការគ្រងរាជ្យរបស់ព្រះអង្គតន់ និងព្រះបាទព្រះមហិន្ទរាជាធិរាជព្រះសត្ថា។ រាជព្រះអង្គតន់ ក្រោយពីធ្វើគុតព្រះរាមាជើងព្រៃបានហើយ ដោយព្រះសត្ថានិងព្រះរាជបុត្រច្បងព្រះបាទជ័យជេដ្ឋាទី1បានសុគតនៅស្រុកលាវអស់ទៅហើយផង លោកយេឡូសូនិងលោករូវីសក៏បានយាងព្រះអង្គតន់បុត្រពៅព្រះសត្ថាឲ្យមកសោយរាជ្យនៅកម្ពុជា។ ដើម្បីតបស្នងសងគុណអ្នកទាំងពីរ ព្រះពញាតន់បានតែងតាំងលោកយេឡូសូឲ្យធ្វើជាចៅហ្វាយខេត្តបាភ្នំ ហើយលោករូវីសជាចៅហ្វាយខេត្តទ្រាំង។ ក៏ប៉ុន្តែមិនយូរប៉ុន្មាន អ្នកទាំងពីរក៏បានស្លាប់ដោយសារការបះបោរមួយរបស់ប្រជារាស្ត្រចាមនៅខេត្តត្បូងឃ្មុំទៅ។ ទំនាក់ទំនងរបស់ជនជាតិអឺរ៉ុបជាមួយនឹងកិច្ចការរាជការខ្មែរនេះមិនចប់ត្រឹមតែប៉ុណ្ណេះឡើយ នៅក្នុងរាជក្រោយៗក៏គេឃើញពួកនេះមានឥទ្ធិពលយ៉ាងខ្លាំងណាស់ដែរនៅក្នុងកិច្ចការខ្មែរ ជាក់ស្ដែងដូចជានៅក្នុងរាជព្រះរាជសម្ភារឆ្នាំ1629 ឆ្នាំ1634 ដោយសារទំនាស់ស្នេហាមួយរវាងព្រះឧទ័យជាមានិងព្រះរាជសម្ភារជាក្មួយ ដែលបានស្រឡាញ់ស្រីតែម្នាក់រួមគ្នា គឺព្រះម៉ែយុវតី បានបង្កើតទៅជាការទាស់ទែងរហូតដល់ប្រើកម្លាំងទ័ពរៀងខ្លួន។ ទីបំផុត ព្រះរាជសម្ភារត្រូវពួកទាហានព័រទុយហ្គាល់ក្រោមបញ្ជាព្រះឧទ័យធ្វើគុតដោយបាញ់ទម្លាក់ពីចុងត្នោតនៅស្រុកកញ្ជរខេត្តក្រចេះសព្វថ្ងៃនេះទៅ។ ព្រះមហិន្ទរាជាធិរាជព្រះសត្ថា ក្រោយពីព្រះបាទបរមិន្ទរាជាធិរាជជាព្រះបិតាសោយទីបង្គត់ទៅ ព្រះសត្ថាដែលជាព្រះរាជបុត្រច្បងរបស់ព្រះអង្គទ្រង់ឡើងសោយរាជ្យស្នងនៅរាជធានីលង្វែក ដោយមានព្រះនាមក្នុងរាជ្យថាព្រះបាទសម្ដេចព្រះរាជឱង្ការព្រះបរមមហិន្ទរាជារាមាធិបតី ដែលប្រវត្តិទូខ្លះនិយមហៅថាព្រះសត្ថាទី1។ នៅភាគខាងដើមរាជ្យរបស់ព្រះអង្គនៅឆ្នាំ1580 ក្នុងពេលដែលព្រះរាជាភូមាលើកទ័ពមកវាយក្រុងអយុធ្យាម្ដងទៀត ហើយដោយព្រះចៅសៀមគឺព្រះមហាធម្មរាជាបានផ្ញើសារមកសុំទ័ពជំនួយពីខ្មែរដើម្បីជួយច្បាំងនឹងភូមាផង ហើយដោយប្រទេសខ្មែរនិងប្រទេសសៀមនៅជាប់សម្ព័ន្ធមេត្រីភាពដែលមានមកតាំងពីរាជព្រះបិតាព្រះអង្គ ព្រះមហិន្ទរាជារាមាធិបតីព្រះសត្ថាក៏បានត្រាស់បញ្ជាឲ្យព្រះស្រីសូរិយោពណ៌ជាប្អូននាំទ័ពខ្មែរទៅជួយសៀមតាមការស្នើសុំ។ លុះដល់សង្គ្រាមនេះបានជោគជ័យលើពួកភូមិហើយ ពេលដែលលើកទ័ពត្រឡប់មកវិញ ព្រះនរេនសូបុត្រព្រះមហាធម្មរាជាជាមេទ័ពសៀមបានឃើញព្រះស្រីសូរិយោពណ៌គង់សំយងព្រះបាទមិនព្រមក្រាបដោយអ្នកផងទាំងពួង ព្រះនរេនសូទ្រង់ពិរោធណាស់ ហើយបញ្ជាឲ្យទាហានសៀមនាំឆ្លើយភូមិមកកាត់ក រួចដោតក្បាលប្របនឹងទីនាំងនាវារបស់ព្រះស្រីសូរិយោពណ៌ដែលជាមេទ័ពខ្មែរដើម្បីជាការចំអក។ ព្រះបាទស្រីសូរិយោពណ៌ជាមេទ័ពខ្មែរឃើញដូច្នោះ ទ្រង់ខ្ញាល់ជាខ្លាំង មួយចំណែកទៀតដែលបានឃើញថាព្រះនរេនសូបានទៅកែនទ័ពនៅលើទឹកដីខ្មែររំលងសន្យាព្រះរាជាមេត្រីផង ទ្រង់ពំនាំដំណឹងនេះមកទូលថ្វាយព្រះមហិន្ទរាជាព្រះសត្ថាជាព្រះជេដ្ឋាឲ្យទ្រង់ជ្រាប។ ប្រហែលនៅឆ្នាំ1581 ខ្មែរបានលើកទ័ពទៅវាយរំដោះយកខេត្តនគររាជសីមា ច័ន្ទបុរី និងនគរនាយក ប៉ុន្តែសៀមបានវាយដណ្ដើមយកខេត្តនគររាជសីមាបានទៅវិញនៅឆ្នាំ1582នៃគ្រិស្តសករាជ។ ក្រោយនោះមិនបានយូរប៉ុន្មាន ព្រះរាជាភូមាបានលើកទ័ពមកវាយក្រុងអយុធ្យាប្រទេសសៀមម្ដងទៀត។ ឆ្លៀតពេលនោះ ខ្មែរក៏លើកទ័ពទៅវាយយកខេត្តខ្មែរខាងលើមកវិញ។ ក៏ប៉ុន្តែដោយមានដំណឹងថាព្រះភគវតីព្រះមហេសីទ្រង់ប្រជួនខ្លាំង ព្រះសត្ថាក៏ទ្រង់លើកទ័ពត្រឡប់មកក្រុងលង្វែកវិញ។ បើតាមឯកសាររាជពង្សាវតាថាឆ្នាំ1584 ព្រះនរេនសូស្ដេចសៀមដែលបានឡើងសោយរាជ្យស្នងព្រះបិតាមហាធម្មរាជា បានលើកទ័ពយ៉ាងធំដែលមានកម្លាំងរេពល100,000នាក់ ដំរី3000ក្បាល សេះ5000ក្បាល មកលុកលុយប្រទេសកម្ពុជា។ ទ័ពសៀមនេះបានវាយលុកចូលមករហូតដល់រាជធានីលង្វែក ហើយព័ទ្ធបន្ទាយលង្វែកនេះអស់រយៈពេល ៣ ខែ ក៏ប៉ុន្តែវាយយកបន្ទាយលង្វែកដែលមានរបងជាគុម្ពឫស្សីយ៉ាងក្រាស់នោះមិនបាន។ ដោយសារខ្វះស្បៀងអាហារសម្រាប់ទ័ពផង និងដែលមានជំងឺឆ្លងស្លាប់រាពលអស់ជាច្រើនផង ព្រះចៅនរេនសូរស្ដេចសៀមក៏ដកទ័ពថយទៅវិញ។ ក៏ប៉ុន្តែមុននឹងត្រឡប់ទៅវិញ សៀមបានប្រើល្បិចយកប្រាក់ដួងដាក់លាយជាគ្រាប់កាំភ្លើង បាញ់ចូលក្នុងគុម្ពឫស្សីដែលជារបងព័ទ្ធបន្ទាយលង្វែកនោះយ៉ាងច្រើន ក្នុងគោលបំណងជាឧបាយកលប្រើដៃខ្មែរខ្លួនឯងឲ្យបំផ្លាញកំពែងឫស្សីដ៏រឹងមាំនោះក្នុងពេលខាងមុខ។ មិនត្រឹមតែប៉ុណ្ណោះទេ ឯកសារខ្លះសរសេររៀបរាប់រឿងរ៉ាវនេះបែបរឿងព្រេងនិទាន ដោយមានបញ្ចូលភាពអច្ឆរិយៈខ្លះៗទៀតផង ដូចជាថាពេលដែលសៀមដឹងថាកម្ពុជាមានវត្ថុស័ក្តិសិទ្ធិ 13 ព្រះអង្គ ខ្លាំងពូកែជួយថែរក្សាការពារ ក្រោយពីពេលត្រឡប់ទៅប្រទេសសៀមវិញ ព្រះនរិន្ទសូរបានប្រើមហាថ្លឹកសៀម 2 នាក់ឲ្យក្លែងធ្វើជាអ្នកបួស នាមតិបញ្ញោនិងសុបញ្ញោ ដើរចេញទៅស្រុកលាវ ហើយចុះតាមផ្លូវទន្លេមេគង្គមកស្រុកខ្មែរ ដើម្បីមកធ្វើពិធីដកសិលសាស្ត្រដែលបញ្ចុះក្នុងរូបទេពៈទាំងនោះ។ សុបញ្ញោប្រើអាគមធ្វើឲ្យអ្នកស្រុកឈឺ ឯតិបញ្ញោជាអ្នកដោះឲ្យជាសះស្បើយឡើងវិញ។ ឧបាយកលចិត្តសាស្ត្ររបស់សៀមនេះទទួលបានជោគជ័យណាស់ មិនត្រឹមតែរាជប្រជាទេដែលមានជំនឿមុតមាំលើតិបញ្ញោនិងសុបញ្ញោនេះ សូម្បីតែព្រះមហាក្សត្រក៏មានជំនឿផងដែរ។ ដោយសារព្រះអគ្គមហេសីត្រូវអំពើអសិរពិសមានជំងឺជាទម្ងន់ ព្រះមហិន្ទរាជាព្រះសត្ថាទ្រង់និមន្តភិក្ខុទាំងពីរអង្គឲ្យគង់ក្នុងវត្តព្រះឥន្ទទេពក្នុងកំពែងព្រះនគរ ដើម្បីជួយព្យាបាលរោគព្រះអគ្គមហេសី។ បានឱកាសល្អ តិបញ្ញោនិងសុបញ្ញោបានទូលព្រះរាជាថារោគព្រះមហេសីនេះបណ្ដាលមកពីទសបារមីព្រះពុទ្ធរូបអត្តរស គឺព្រះពុទ្ធអង្គធំបែបព្រះភ័ក្ត្រទៅទិសទាំង 4 ស្ថិតនៅក្នុងព្រះវិហារវត្តត្រឡែងកៃនោះជាអ្នកឲ្យទោស។ ឮដូច្នោះ ព្រះមហិន្ទរាជាព្រះសត្ថាដែលទ្រង់ធ្វេសព្រះកិត្យាផ្លាស់ព្រះសតិបញ្ញាច្រើនប្រការ ស្ដេចមានសតិពុំប្រកបដោយប្រក្រតី ក៏ទ្រង់ត្រាស់បង្គាប់ឲ្យសែងព្រះអត្តរសដែលជាវត្ថុស័ក្តិសិទ្ធិស្ថិតនៅក្នុងព្រះរាជធានីទៅបង់សណ្ដូនថ្មទម្លាក់ទឹកមុខព្រះនគរនោះទៅ។ ឯកសារខ្លះថាតិបញ្ញោនិងសុបញ្ញោបញ្ជាឲ្យដុតព្រះសន្ធិដ្ឋដែលសម្ដេចព្រះមហាច័ន្ទរាជាទ្រង់បានកសាងនោះចោលទៅ ដូច្នេះហើយទើបគេឃើញនៅសល់តែព្រះបាទអំពីថ្មរហូតមកដល់សព្វថ្ងៃនេះ។ នៅឆ្នាំ 1585 ឯកសារខ្លះថាឆ្នាំ 1586 ដោយខ្លាចក្រែងរាជសម្បត្តិមិនបានទៅព្រះរាជបុត្រព្រះអង្គ ក្រោយពេលអស់ពីព្រះអង្គទៅ ព្រះមហិន្ទរាជាព្រះសត្ថាទ្រង់ដាក់រាជ ហើយថ្វាយរាជសម្បត្តិនោះទៅព្រះរាជបុត្រច្បងព្រះនាមជ័យជេដ្ឋា ឲ្យឡើងសោយរាជស្នង ដែលមានព្រះជន្មទើបតែបាន 11 ព្រះវស្សាប៉ុណ្ណោះ។ ហើយព្រះអង្គលើកព្រះរាជបុត្របន្ទាប់គឺពញាតន់ ដែលមានព្រះជន្មទើបតែ 6 ព្រះវស្សាប៉ុណ្ណោះ ឲ្យមាននីតិជាឧបរាជ។ ឯព្រះអនុជរបស់ព្រះអង្គគឺព្រះស្រីសុរិយោពណ៌ ដែលមានរាជនិងមន្ត្រីគោរពស្រឡាញ់យ៉ាងច្រើន ទ្រង់តែងតាំងនីតិជាព្រះឧបយោរាជ។ ឯខ្លួនព្រះអង្គផ្ទាល់ទ្រង់យកនីតិជាព្រះឧបយោរាជរាជានុសិទ្ធ ដែលមានន័យថាព្រះអង្គនៅមានសិទ្ធិក្តោបក្តាប់អំណាចក្នុងដៃព្រះអង្គផ្ទាល់ទាំងអស់។ អំពើរំលាយព្រះដែលជាទីសក្ការៈរបស់ប្រជារាស្ត្រទូទៅ និងការប្រគល់រាជសម្បត្តិនគរទៅឲ្យព្រះរាជបុត្រដែលនៅជាកុមារដូច្នោះ នាំឲ្យមានការមិនសប្បាយចិត្តពីសំណាក់ព្រះរាជវង្សានុវង្សនាម៉ឺនសពមុខមន្ត្រីជាច្រើនអ្នក ហើយអ្នកទាំងនោះក៏មិនសូវយកចិត្តទុកដាក់នឹងកិច្ចការរាជការឡើយ។ ប្រការនោះនាំឲ្យមានភាពចលាចលអសន្តិសុខកើតមាននៅគ្រប់ទីកន្លែងនៅក្នុងព្រះនគរ។ ខ្ញុំជុនច័ន្ទបុត្រ វិទ្យុអាស៊ីសេរីក្រុងភ្នំពេញ។